បាទដែលឡែកអាយដាមហួតហរដ្ឋមន្ត្រីក្រសួងទេសចរបានស្វាគមន៍វត្តមានវិនិយោគិនបរទេសបាទដែលបាននាំយកការគ្រប់គ្រងសេវាកម្មបដិសណ្ឋារកិច្ចបែបអន្តរជាតិក្នុងវិស័យទេសចរមកកាន់ខេត្តព្រះសីហនុអាយដាមហួតហរដ្ឋមន្ត្រីក្រសួងទេសចរបានសម្ដែងការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះក្រុមហ៊ុន TUI Hotel and Resort ដែលបានពង្រីកវត្តមានរបស់ខ្លួននៅក្នុងប្រទេសកម្ពុជានិងរួមចំណែកជាវិជ្ជមានដល់ការអភិវឌ្ឍឧស្សាហកម្មទេសចរនៅកម្ពុជាជាពិសេសលើផ្នែកបដិសណ្ឋារកិច្ចនិងការស្នាក់នៅអាយដាមរដ្ឋមន្ត្រីបានជម្រាបថារាជរដ្ឋាភិបាលអាណត្តិទី7បន្តរក្សាបាននូវសុខសន្តិភាពស្ថិរភាពនយោបាយសន្តិសុខស្នាប់ធ្នាប់សាធារណៈនិងការអភិវឌ្ឍលើគ្រប់វិស័យសន្តិភាពបានធានាដល់ប្រទេសកម្ពុជាជាគោលដៅដ៏សុវត្ថិភាពនិងការអភិវឌ្ឍវិស័យទេសចរដែលត្រូវបានរាជរដ្ឋាភិបាលចាត់ទុកថាជាមាសបៃតងនិងជាវិស័យអាទិភាពវិស័យទេសចរគឺជាអន្តរវិស័យដែលទាមទារឲ្យមានកិច្ចសហការយ៉ាងជិតស្និទ្ធពីគ្រប់ភាគីពាក់ព័ន្ធរួមទាំងឯកជននិងសាធារណៈនៅថ្នាក់ក្រោមជាតិថ្នាក់ជាតិនិងកម្រិតអន្តរជាតិដោយផ្អែកលើគោលការណ៍ជីវភាពនៃតួអង្គតែមួយការស្វាគមន៍របស់ឯកឧត្តមរដ្ឋមន្ត្រីទេសចរបានធ្វើឡើងក្នុងពិធីសម្ពោធជាផ្លូវការសន្តាគារ TUI Blue Sihanoukville ដែលជាសន្តាគារដ៏ប្រណិតនិងថ្មីមួយនៅចំកណ្ដាលទីក្រុងព្រះសីហនុកាលពីរសៀលថ្ងៃទី5ខែឧសភាឆ្នាំ2025អាយដាមហួតហបានបង្ហាញមោទនភាពចំពោះភាពជាដៃគូដ៏សកម្មរវាងវិស័យសាធារណៈនិងឯកជនដែលក្រសួងទេសចរបន្តបដិញ្ញាចិត្តក្នុងការជំរុញភាពជាដៃគូនិងកិច្ចគាំទ្រចំពោះគំនិតផ្ដួចផ្ដើមលើកម្ពុជាការតាក់ទាញរបស់ប្រទេសយើងជាគោលដៅលំដាប់ពិភពលោកមួយយើងទាំងអស់គ្នាបន្តធ្វើការជាមួយគ្នាដើម្បីធានាថាប្រទេសកម្ពុជានៅតែជាកន្លែងប្រកបដោយបដិសណ្ឋារកិច្ចនវានុវត្តន៍ភាពធន់បរិយាបន្ននិងប្រកបដោយចីរភាពនៅក្នុងតំបន់ជាមួយគ្នានោះលោកសេនអុកស៊ីលវ៉ាន់ប្រធានផ្នែកគ្រប់គ្រងទ្រព្យសកម្មនៃក្រុមហ៊ុនអចលនទ្រព្យ Prince Real Estate Group បានលើកឡើងថាក្រុមហ៊ុនសម្រាប់ចាត់ដាក់សន្តាគារ TUI Hotel and Resort នាំយកការគ្រប់គ្រងសេវាកម្មបដិសណ្ឋារកិច្ចបែបអន្តរជាតិក្នុងវិស័យទេសចរមកកាន់ខេត្តព្រះសីហនុសន្តាគារ TUI Blue Sihanoukville មានទីតាំងនៅចំកណ្ដាលនៃចំណុចបេះដូងរបស់ក្រុងព្រះសីហនុដែលមានចំនួន200បន្ទប់ជាមួយបន្ទប់ប្រភេទលំដាប់ផ្កាយ5ដោយបានតាក់ទាញចំណាប់អារម្មណ៍ពីភ្ញៀវទេសចរជាតិនិងអន្តរជាតិជាច្រើនលោកបញ្ជាក់ថាតាមរយៈក្រុមហ៊ុនខ្នាតយក្សនេះនឹងក្លាយជាស្ពានថ្មីដែលផ្សារភ្ជាប់ក្រុងព្រះសីហនុជាមួយការអភិវឌ្ឍផ្នែកទេសចរទៅកាន់សកលលោកហើយនឹងធ្វើឲ្យក្រុងព្រះសីហនុជាទីតាំងល្អបំផុតដែលជាកន្លែងទេសចរដ៏មានសារៈសំខាន់របស់កម្ពុជាvà côបញ្ជាក់ជូនថាវិស័យទេសចរជាសសរស្តម្ភសេដ្ឋកិច្ចដ៏សំខាន់មួយទាក់ទាញកំណើនសេដ្ឋកិច្ចជាតិនិងលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាន